ំរិតឲ្យបងចេញទៅចាំឆ្ងាយចោលបើអើនៅកំព្រីដំណំទឹកណែនជ្រែកដីវេទនីបងលីសិនហើយណាចរណៃតស៊ូដើម្បីរស្មីជីវិតស្លាប់មុនមិនគិតទេណាបើស្រីចូលចាំផ្ទះរៀងសាខ្លួនប្រាំកុំឲ្យៀងបាត់ពីបំណងបំណងជីវិតស្រាច់របងមិនយូរទេខ្លួនអងបងនឹងវិលមករកស្រីស្រណោមមិនអស់មិនហើយតែធំគៀងកាយរួចពីសម័យពើចែបគត់គ្មានទំហារតីក្នុងមាននោះគ្មានស្រីស្មើចូលចាំទេរៀងសាខ្លួនបានកុំឲ្យលៀងបានពីបំណងបំណងជីវិតស្រាច់ទៅរកបងមិនយូរទេខ្លួនអង
smile.